សួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះយើងមានអឺ KTM 350បាទ EXC-F បាទឆ្នាំ2016ប្រភេទម៉ូតូក្រដាសអឺផ្លាកលេខកាគ្រីបាទជាប្រភេទអឺ KTM 350បងប្អូនណាបាទដែលឆ្លាញ់350បងប្អូនអាចមកមើលបានអានេះប្រភេទផ្លាកលេខកាគ្រីបាទហើយតម្លៃវា3400ចរចាបាទប្រភេទម៉ូតូស្អាតម៉ូតូនេះអឺបោះមិត្តភ័ក្តិទេបាទគាត់យកជួយពឹងលក់ឲ្យហើយម៉ាស៊ីន service ឲ្យហើយបងប្អូនណាបាទអាចមើលបាន បាទហើយប្រភេទម៉ូតូកម្លាំង350បាទ016បាទបងពុនពេញឆ្នាំបងប្អូនណាផ្លាកលេខកាគ្រីហើយបងប្អូននៅស្រឡាញ់បាទចង់បានតម្លៃធូធូ30ជាង34ចរចាបងប្អូនដល់បាទអាចចុះបានទៀតណាបាទបងប្អូនអាចមកមើលបានអានេះបាទ KTM 350ព្រោះបងប្អូនដែលយើងជិះ250ហើយបងប្អូនអាចចង់រក350មកមើលនេះបានណាបាទហើយតម្លៃសមរម្យបាទមានពុនទៀតបាទហើយតូនេះសបោអីមុខក្រោយច្បាក់មញងអីនៅស្អាតទាំងអស់ណាបងប្អូនយកទៅជិះបានបាទតែមអីយើង design ឲ្យស្អាតបាទហើយមួយទៀតស៊ីម៉ាំងបាទស៊ីម៉ាំងវា full system ពីមុខដល់ក្រោយបាទ SMS បាទទីតានាមណាបាទនេះបងប្អូនយកទៅបើថែមថយទៀតទេស៊ីម៉ាំងមានអីស្រេចបាទយកទៅជិះមកឆ្ងាញ់ហើយតម្លៃ30ជាង30ជាង30ស្ដើងទេបាទ6លេខបងប្អូនណាមានដេមានធាក់ទៀតអានេះបាទ350បងប្អូនត្រូវការអាចមកមើលបានយើងមានស្តុកនៅហាងណាបាទបោះមិត្តភ័ក្តិគាត់ឲ្យជួយលក់ឲ្យបងប្អូនមានដេមើលសិនណាបាទចិត្ត350យ៉ាងដេមួយហ្គានតិចណាបាទ OK បងប្អូនដែលត្រូវការអីអាចតាក់ទងបាននៅមើលនៅហាងបានណាបាទតូសមកអេមបាទបងប្អូនយកជិះរ៉ាលីអីស្រួលណា350 OK។